ជំរាបសួរលោកវិជ្ជាបណ្ឌិតឆាបូលោកគឺជាគ្រូពេទ្យនិងជាអ្នកព្យាបាលជំនាញចិត្តសាស្ត្រហើយដូច្នេះហើយបានជានាងខ្ញុំចង់ជំរាបសួរលោកថាហេតុអ្វីបានជានៅពេលដែលមានបញ្ហាមានការមិនសប្បាយចិត្តមានកង្វល់ឬក៏អផ្សុកមនុស្សយើងចេះតែចង់ញ៉ាំនោះចា៎ ពីព្រោះការបរិភោគជាសក្តីត្រូវការទីមួយរបស់មនុស្សដើម្បីរស់មនុស្សត្រូវការញ៉ាំញ៉ាំដើម្បីបំពេញក្រពះទទួលទៀនចូលទៅនឹងធ្វើឲ្យមនុស្សបាត់ឃ្លាននិងមានភាពរីករាយនៅពេលកើតទុក្ខស្រុកពេលជាប់បំរាមបងខាងក្នុងផ្ទះដោយពេលនេះយើងមិនសូវមានចំណងឬមានចំណងតិចតួចណាស់ដូច្នេះអ្វីដែលអាចធ្វើបានភ្លាមនៅក្បែរដៃនិងជារីហ្វ្លិចមុនគេ គឺមានតែគិតគូររឿងញ៉ាំរកញ៉ាំរបស់ផ្អែមរបស់ប្រៃដែលនៅក្បែរដៃឬអាចធ្វើបានភ្លាមបានជាអាចផ្ទៃហើយក៏មានក្តីរីករាយកើតឡើងនិងស្ងប់អារម្មណ៍បន្តិចភ្លាមប៉ុន្តែបញ្ហានៅត្រង់ថាបើញាក់ញ៉ាំញាក់ញ៉ាំគ្មានពេលគ្មានម៉ោងវាអាចបង្កឲ្យមានបញ្ហាមួយចំនួនផ្សេងទៀតដូចឡើងទម្ងន់ខូចទម្លាប់ចំណីអាហារហើយមិនសូវស្រួលក្នុងចិត្តនិងជាពិសេសវាបានធ្វើឲ្យយើងលែងជាយើងយើងទទួលទានអាហារទាំងបានគ្មានផង ប្រិយមិត្តអ្នកស្ដាប់ជីវិតមេត្រីក្នុងអំឡុងពេលនៃការរីកដបនៃជំងឺកូវីដឬក៏ដូចជានៅក្នុងពេលដែលយើងត្រូវជួបបំរាមអ្វីមួយយើងកាន់តែងាយនឹងមានអារម្មណ៍ថប់បារម្ភឬក៏ស្ត្រេសខ្លាំងណាស់ដែលអាចនឹងជំរុញឲ្យយើងកាន់តែមានអារម្មណ៍ចង់ទទួលទានអាហារលើសចំណុះលើសសេចក្តីត្រូវការ ដូច្នេះដើម្បីថែទាំសុខភាពរបស់យើងទាំងអស់គ្នាសូមគ្រប់អញ្ជើញលោកអ្នកនាងសាកល្បងហាត់រៀនដោយផ្ទាល់អំពីកម្មវិធីគ្រប់គ្រងអារម្មណ៍ដើម្បីកុំឲ្យជួបវិបត្តិចំណីអាហារតាមបែបធ្វើសមាធិនិងការផ្ចង់អារម្មណ៍ជាបឋមលោកវិជ្ជាមនិតឆាបូសូមបញ្ជាក់អំពីជំហរនិងរបៀបអង្គុយហាត់ អុយពូអរជីយងវ៉ាលីវិសិតេសសុបសួងព្រីមែរអំពីទឹកដីត្រូវការដំបូងដែលក៏ជាប្រភពដល់ក្តីរីករាយរបស់មនុស្សគឺការទទួលទានចំណីអាហារដើម្បីហាត់គ្រប់គ្រងចំណង់អាហារអ្នកចាំបាច់ត្រូវរកទីកន្លែងដ៏សមគួរមួយអង្គុយក៏បានទម្រេតខ្លួនលើត្រែក៏បានតាមសម្រួលរបស់អ្នកចុះតែធ្វើយ៉ាងណាឲ្យស្រួលអាចមានកន្លែងដាក់បាតដៃម្ខាងស្ដាំមើលឆ្វេងផ្ងាលាឡើង លើផ្ការបាត់ដៃនៅលើតុឬនៅលើគ្រែនៅលើភ្លៅឬលើពោះក៏បានបាទអ្នកជ្រើសរើសដៃខ្លួនជាការលាបាត់ដៃដោយរងចាំទទួលវត្ថុអ្វីមួយកំសីរូបភាពវរអានអបជេតអនឡាពុំដមតាពេលនេះលោកអ្នកនាងត្រៀមលក្ខណៈហើយឬនៅយើងអាចចាប់ដើមទាំងអស់គ្នាដោយផ្ទាល់តែម្ដងតាមវិធីដែលលោកវិជ្ជាមិត្តឆាបូបានបង្ហាត់បង្រៀនខ្ញុំនិងអ្នកខ្ញុំសូមជម្រាបបន្តជូនអស់លោកអ្នកនាងដោយតទៅ នៅពេលសម្រួលអេរីយ៉ាបត់បានស្រួលបួលហើយសូមលាបាត់ដៃរបស់អ្នកផ្ងារឡើងទៅលើនិងចាប់ប្រមូលផ្ដុំផ្ចង់អារម្មណ៍បន្តិចម្ដងបន្តិចម្ដងនឹករោគមុខចំណីអាហារណាដែលអ្នកចូលចិត្តជាងគេផ្ចង់នឹកចំណីអាហារណាក៏បានសូមកុំខ្វល់កុំរអាកុំទុកកុំខ្វាត់ចិត្តឲ្យសោះគ្មានទេពាក្យថាហាមឃាត់វាលានេះអ្នកនឹកចង់ញ៉ាំអ្វីក៏ស្រេចតែនឹងចិត្តអ្នកបានទាំងអស់គ្រាន់តែគិតប៉ុណ្ណេះ យើងអាចសម្រួលអារម្មណ៍ធូរចិត្តនិងសូមដកដង្ហើមឲ្យវែងៗថាយើងមិនមែនស្ថិតនៅក្នុងការជាប់បំរាមទីទេឥឡូវអ្នកបានធូរស្បើយក្នុងអារម្មណ៍ហើយសូមគិតដល់ចំណីអាហារទាំងឡាយដែលអ្នកនឹកស្រមៃចង់បរិភោគគិតដោយបិទភ្នែកក៏បានបើកសម្លឹងទៅមើលចំណុចណាមួយនៅពីមុខអ្នកក៏បានឲ្យតែនៅវិលទៅជុំវិញក្តីស្រមៃនិងអ្វីដែលអ្នកកំពុងតែគិត ឥឡូវអ្នកកំពុងតែលងអារម្មណ៍របស់អ្នកហើយយើងចាប់ផ្ដើមរៀបចំទុកញ៉ាំអាហារដោយនាំមកនៅម្ហូបជាច្រើនមុខនៅចំណីណាដែលអ្នកចូលចិត្តចង់ញ៉ាំដោយពិតៗអ្វីក៏បានជាអាហារក្តៅត្រជាក់រឹងរាវផ្អែមប្រៃទាំងប្រាំរសជាតិដែលអ្នកត្រូវការនឹងចង់បរិភោគជាងគេសូមស្រមៃថាម្ហូបទាំងអស់នោះ ជិតមកដល់ហើយខ្ញុំកំពុងតែលើកយកទឹកដាក់លើបាតដៃរបស់អ្នកម្ដងមួយមុខម្ដងមួយមុខតើវាមានទម្រង់យ៉ាងណាពោះអ្វីអ្នកកំពុងតែសម្លឹងមើលវាហើយតាមរយៈចុងដៃរបស់អ្នកអ្នកកំពុងតែប៉ះអាហារនេះចុងដៃរបស់អ្នកកំពុងតែរមាស់ស្រឹបស្រឹបមានអារម្មណ៍ថាធ្ងន់ទម្ងន់ធ្ងន់ដៃម្ហូបអាហារដែលកំពុងតែសង្កត់នៅលើដៃរបស់អ្នកលើបាតដៃធ្ងន់ទៅធ្ងន់ទៅមានដល់ទៅ5មុខ
ពួកគេនឹងកំពុងតែវិលនៅចំពីមុខអ្នកគួរឲ្យទាក់ទាញពណ៌ក៏ល្អហើយមានមួយមុខដែលអ្នកកំពុងតែស្រែកឃ្លានចង់ត្រូវការជាងគេអ្នកកាន់វាលើកដាក់ទៅក្នុងមាត់ចិត្តដល់ហើយបបូរមាត់អ្នកកំពុងតែបើកអាហារកំពុងតែចូលទៅក្នុងមាត់ហើយអ្នកបានស្គាល់រសជាតិវា រសជាតិដែលកំពុងតែសាយភីពេញក្នុងប្រអប់មាត់ដោយការខំនិងទំពាមួយៗថ្នមៗតាមស្រួលដោយគ្មានការបង្ខំឬក៏ប្រញាប់ទេគឺទទួលទានតាមតំណាធម្មជាតិនៃការញ៉ាំអាហាររបស់មនុស្សរួចហើយអ្នកក៏ចាប់ដើមមានអារម្មណ៍ថាកំពុងតែលេបអាហារនោះចូលទៅដល់បំពង់ករចុះតាមបំពង់អាហារទៅដល់ក្រពះ នេះជាមួយម៉ាត់ដំបូងឥឡូវសូមលើកថែមមួយម៉ាត់ទី2តែប្រហែលជាចំណៃមួយមុខទៀតទេដែលមានរសជាតិខុសពីមួយម៉ាត់ដំបូងមុនមួយម៉ាត់ទី3ទី4ឬក៏ច្រើនម៉ាត់ទៅហើយក៏មិនដឹងយើងលែងដឹងចំនួនហើយតែយើងមានអារម្មណ៍ថាធ្ងន់ពោះក្រពះចាប់ផ្ដើមពេញគួរជាទីរីករាយក្នុងចិត្តហើយដូចជានៅសល់កន្លែងបន្តិច សម្រាប់អាហារផ្សេងទៀតនៅពេលរសៀលនេះពលគឺយើងបានឆ្អែតល្មមមិនជ្រុលហើយក៏មិនស្ទើរឥឡូវក្រពះរបស់អ្នកទទួលអារម្មណ៍ថាមានចំណីអាហារនៅពេញពោះទៅហើយហើយពោះក៏បានផ្ដល់សញ្ញាដាស់សតិសម្បញ្ញៈរបស់យើងថាពេលនេះក្រពះក៏បានពេញមានគ្រប់រសជាតិនិងឆ្អែតល្មមគ្រប់គ្រាន់សមល្មមហើយក៏ដល់ពេលដែលយើងអាចឈប់បាន ពេលនេះតើអ្នកមានអារម្មណ៍យ៉ាងណាដែរអ្នកច្បាស់ជាមានអារម្មណ៍ផ្ដោតទៅលើអ្វីផ្សេងគិតមើលឃើញឬក៏មានចំណង់លើឬវត្ថុអ្វីមួយទៀតហើយអ្នកឃើញទេទាំងនេះគឺវាកើតឡើងដោយឯងឯងដោយមិនបានប្រឹងគិតឡើយនេះជាសញ្ញាសម្គាល់ថាការផ្ដល់ពេលវេលាឲ្យខ្លួនឯងជាការដាស់ប្រាប់អ្នកឲ្យបានស្គាល់អំពីខ្លួនឯងអំពីចំណង់នៃការទទួលទានអាហាររបស់យើងដោយពិតៗ លោកអ្នកអាចហាត់ដកពិសោធន៍ការញ៉ាំអាហារតាមបែបសមាធិចង់អារម្មណ៍បែបនេះជារៀងរាល់សប្តាហ៍ឬក៏ជារៀងរាល់ថ្ងៃជារៀងរាល់មុនពេលបាយពីព្រោះនៅពេលណាដែលអ្នកផ្ដល់ពេលវេលាដល់សរីរាង្គកាយរបស់យើងខ្លួនប្រាណយើងនឹងប្រាប់មកយើងវិញនៅអ្វីដែលយើងត្រូវញ៉ាំនាំយើងដោយសម្រួលមិនឲ្យទទួលទានច្រើនហួសកម្រិតគឺបរិភោគ ល្មមតែនឹងមួយឆ្អែតឥឡូវអ្នកញ៉ាំចប់នឹងឆ្អែតហើយយើងអាចទៅធ្វើអ្វីមួយផ្សេងទៀតឯកាតាំងសមាធិបន្ធូចំណងអាហារក៏សូមចប់តែត្រឹមនេះក៏ប៉ុន្តែមានខ្ញុំសូមជម្រាបថាយើងអាចបរិភោគចំណីអាហារនៅក្នុងក្រីស្រមៃខុសពេលម៉ោងបាយហើយនៅពេលបាយមែនទែនយើងនឹងទទួលទានបានយ៉ាងមានកម្រិតសមល្មមតែនឹងអ្វីដែលខ្លួនប្រាណរបស់យើងត្រូវការ ដំបូងយើងត្រូវប្រឹងហាត់តែហាត់យូរៗទៅនឹងคล้ายទៅជាទម្លាប់អ្នកនឹងបានដឹងដោយឯងឯងអំពីកម្រិតនិងអំពីបរិមាណនៃសេចក្តីឃ្លានរបស់អ្នកនៅពេលម៉ោងញ៉ាំបាយគឺនៅពេលថ្ងៃត្រង់ពេលល្ងាចហើយក្រោយមកអ្នកនឹងអាចកំណត់ភាពឆ្អែតរបស់ខ្លួននៅគ្រប់ពេលដែលអ្នកញ៉ាំអ្វីមួយពោលគឺគ្រប់គ្រងចំណងអាហាររបស់អ្នកបានដោយពេញលេញ